ទស្សនៈប្រចាំសប្តាហ៍លោកស៊ូកាន់តូតាណូតូមហាសេដ្ឋីឥណ្ឌូនេស៊ី1ខ្ញុំរៀនតាមរយៈការធ្វើប៉ុន្តែរាល់ពេលដែលខ្ញុំមិនយល់ខ្ញុំនឹងសួរប្រសិនខ្ញុំមិនយល់ខ្ញុំមិនខ្មាស់ឡើយក្នុងការសួរ2បន្ទាប់ពីអ្នកគិតអ្នកធ្វើបន្ទាប់ពីអ្នកធ្វើអ្នកនឹងបានរៀនពីការធ្វើនោះត្រូវធ្វើការសម្រេចចិត្តប៉ុន្តែការសម្រេចចិត្តនឹងប្រឈមការប្រព្រឹត្តកំហុសប៉ុន្តែអ្នកត្រូវប្រកាសថាអ្នកមិនធ្វើកំហុសដដែលពីរដងឡើយ3ជីវិតគឺបែបនេះនៅពេលខ្ញុំចាប់ផ្ដើមធ្វើជំនួញកាលពី48ឆ្នាំមុនក្នុងនាមជាអ្នកមើលការខ្ញុំចង់ស្វែងរកការរស់តែមួយមុខគត់4ការប្រកួតប្រជែងគឺជាការកសាងមុខជំនួញពីទ្រង់ទ្រាយតូចឲ្យទៅជាទ្រង់ទ្រាយធំ